ស្តីអ្នកនរគ្នាឥឡូវនេះខ្ញុំកំពុងស្ថិតនៅទីតាំងទួលគោកដែលជាកន្លែង short stay របស់ក្រុមហ៊ុនសុបិនហូមតែម្ដងគឺមានឈ្មោះថា TK Star។ អញ្ចឹងបើបងប្អូនណាកំពុងតែស្វែងរកការស្នាក់នៅរយៈពេលខ្លីនៅតំបន់ទួលគោកគឺត្រូវតែម្ដងគឺនៅខាងក្រោយខ្ញុំនេះគឺជាអាគារ TK Star តែម្ដងតោះទៅមើលក្នុងបន្ទប់ទាំងអស់គ្នាប្រភេទបន្ទប់នេះដែរគឺជាប្រភេទ studio room អ្នកទាំងអស់គ្នា។អញ្ចឹងបើបងបងកំពុងតែចង់ស្នាក់នៅរយៈពេលខ្លីមួយថ្ងៃពីរថ្ងៃឬក៏មួយអាទិត្យអីក្នុងបន្ទប់នេះគឺស័ក្តិសមបំផុតតែម្ដងដោយសារតែយើងមានតាំងពីចានកែវនិងគ្រឿងប្រើប្រាស់ដូចជាផ្ទះឆាសម្រាប់បងបងចម្អិនម្ហូបបានដូចគ្នាជាពិសេសរាល់ពេលដែលភ្ញៀវចាក់ចែងពីក្នុងបន្ទប់គឺយើងមានជំនាញដែលគាត់ខាង clean គឺសម្អាតស្អាតបានតែម្ដងជាពិសេសផ្ដោតទៅលើគុណភាពនិងអនាម័យរីឯតម្លៃកាន់តែពិសេសសម្រាប់កក់ឥឡូវនេះតម្លៃត្រឹមតែ30ដុល្លារក្នុងមួយយប់តែប៉ុណ្ណោះចាប់ពីថ្ងៃទី12ដល់ថ្ងៃទី19ក្នុងឱកាសចុះឆ្នាំខ្មែរអញ្ចឹងនៅចាំអីទៀតបងបង call មកកក់ឬក៏អាចសាកសួរព័ត៌មានបន្ថែមទៀតពីសុបិនហូមហើយក៏យើងមានច្រើនទីតាំងដែលមាន promotion បែបនេះផងដែរ promotion discount 8ដុល្លារនៅចាំអីទៀតកក់ជាមួយសុបិនហូមឥឡូវនេះ។